ប្រិមនជាទីមេត្រីកម្ពុជាតារាចម្រៀងលោកពរៀបសវណ្ណចាញ់លិខិតបំភ្លឺពាក្យបណ្ដឹងករណីវិវាទដីធ្លីជាមួយអាយដាំម៉ៅធុនរៈគឺមិនតวนបញ្ចប់ឡើយចាថាតើរឿងនេះនឹងបន្តបែបណាឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នា នៅរសៀលថ្ងៃទី26ខែធ្នូឆ្នាំ2020នេះកម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណបានចេញលិខិតបំភ្លឺចម្ពោះការផ្សព្វផ្សាយដែលបានធ្វើឲ្យសាធារណជនភាន់ច្រឡំក្នុងករណីវិវាទដីធ្លីរវាងរូបលងនិងឯកឧត្តមម៉ៅធនារៈដោយបានបញ្ជាក់ថាករណីនេះត្រូវបានលោកជុំទៀងកតេសិង្ហបណ្ឌិតប៉ែនសំអន ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋ سف ាប្រតិភិយានិងអធិការកិច្ចបានធ្វើការស្រាវជ្រាវស្រមរួលបញ្ចប់ជាពលរដ្ឋមិនពិតនោះទេប៉ុន្តែជាក់ស្ដែងការបញ្ចប់វិវាទដីធ្លីដែលលោកជុំទៀវកតិសង្ហបណ្ដិនធ្វើការស្រាវជ្រាវស្រមរួលនោះគឺរវាងរូបលោកនិងឯកឧត្តមយមលុចក្រុមប្រឹក្សាខេត្តមណ្ឌលគិរីលើផ្ទៃដីទុំហុំ 15534ហិកតានៅភូមិពូទ្រੂឃុំសែនមនរមស្រុកអូររៀងខេត្តមណ្ឌលគិរីពុំមានជាករណីវិវាទជាមួយអាយដាមម៉ៅធនិរៈនោះឡើយដូច្នេះសូមបងប្អូនសាធារណជននិងសាពរមេនមេតាជ្រៀមនិងកំបន្តមានការផន់ច្រឡំទៀន នេះបើយងតាមការបង្ខំប្រាប់អោយដឹងពី account Facebook page ផ្ទាល់ខ្លួនរបស់លោកព្រាបស្វាត់ផ្ទាល់ចារឿងដែលល្បីពាក់ព័ន្ធជាមួយនឹងវិវាទដីធ្លីលោកព្រាបស្វាត់នៅខេត្តមណ្ឌលគិរីជាមួយនឹងអាយ៉ាដំយឹមលុចក្រុមប្រឹក្សាខេត្តមណ្ឌលគិរីគឺបានបញ្ចប់ហើយដោយមានការសម្របសម្រួលពីលោកជំទាវកតិសិង្ហបណ្ឌិនប៉ែនសំអន គឺមិនមែនជាករណីវិវាទជាមួយអាយដំម៉ៅធនរិយនោះទេបើតាមខ្លឹមសារនៃអត្ថបទនេះវិវាទដីធ្លីរបស់លោកប្រៀបសវណ្ណគឺមាន2ករណីដោយករណីទី1ជាមួយនឹងអាយដំយមលុចគឺត្រូវបានបញ្ចប់ហើយករណីទី2គឺជាមួយនឹងអាយដំម៉ៅធនរិយគឺមិនតวนបញ្ចប់នោះឡើយយើងមានតែរំចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងបញ្ចប់បែបណា ជាហើយតេតតងនឹងពលរមេននេះដៃក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា